Hello សួស្តីបងប្អូនទាំងអស់គ្នាតោះបងប្អូនទាំងអស់គ្នាមកមើលថាតើថ្ងៃនេះនាងខ្ញុំធ្វើអីតោះខ្ញុំថ្ងៃនេះនាំអារម្មណ៍បងប្អូនមកមើលពីរបៀបអឺតឡើងដូចជាអានេះគេហៅថាតុកឬក៏ធ្នើតនើដាក់អវ៉ាន់អីចឹងណាយ៉ាខ្ញុំទិញតនើហ្នឹងមកពីអនឡាញហើយឥឡូវហ្នឹងគឺមកដល់ហើយហើយបុកហើយអីចឹងហើយត្រូវតឡើងនេះនេះតនើនេះប៉ុន្តែដំបូងឡើយអត់ចេះតតឡើងទេត្រូវមើលកាត់ត្រឡប់ផងមើល YouTube ផងអីចឹងណាហើយនាងខ្ញុំក៏ចង់ចេះដែរការងារទាំងអស់ហ្នឹងដោយសារអីពេលខ្លះគ្រួសារក៏គាត់រវល់មានការងារគាត់អញ្ចឹងខ្ញុំនៅផ្ទះខ្ញុំអត់មានធ្វើអីអញ្ចឹងទៅខ្ញុំតនេដែរអញ្ចឹងកុំឲ្យអើយថាអូការងារយើងចាំតាគ្រួសារយើងធ្វើអញ្ចឹងណាដល់អញ្ចឹងយើងត្រូវតែចេះជួយគ្នាអញ្ចឹងនាងខ្ញុំក៏សម្រេចចិត្តរៀនធ្វើរៀនតឡើងមើលកាតាឡុកផងមើល YouTube ផងអញ្ចឹងណាឥឡូវយើងមកតឡើងទាំងអស់គ្នាហើយមូខ្ចៅយើងទៅអីទៅហើយធម្មតាធម្មតាអើយវាមានអើយខ្ចៅគេអីអីយ៉ាប្រាក់មូលគេនៅក្នុងកញ្ចប់នឹងស្រេចនៅស្រុកនេះពេលយើងទិញអីវ៉ាន់អីអញ្ចឹងគឺគេមានរបៀប instruction គេគេដាក់បង្ហាញថាត្រូវធ្វើម៉េចអីម៉េចចឹងណាដំបូងឡើយក៏អត់ចេះដែរពិបាកខ្លាំងខ្លាំងណាស់សម្រាប់ខ្ញុំខ្ញុំអត់ចេះធ្វើទេការងារអញ្ចឹងចឹងព្រោះយើងគិតថានឹងគឺជាការងារមនុស្សប្រុសហេតុអីបានជាមនុស្សស្រីដូចជាយើងត្រូវមកធ្វើបែបហ្នឹងអញ្ចឹងប៉ុន្តែខ្ញុំសម្រេចចិត្តថាខ្ញុំអត់ត្រូវគិតចឹងទេខ្ញុំត្រូវតែផ្លាស់ប្ដូរខ្លួនឯងអញ្ចឹងណាហើយខ្ញុំខ្ញុំក៏រៀនមួយថ្ងៃតិចថ្ងៃតិចចឹងទៅហើយខ្លាចជាអើយធ្វើខ្លួនឯងរឹងមាំអញ្ចឹងណាពេលខ្លះយើងត្រូវតែធ្វើការងារទាំងអស់ហ្នឹងដោយខ្លួនឯងដោយសារអីគ្រួសារយើងក៏ត្រូវតែធ្វើការ10ពី10ម៉ោងហើយត្រង់មកដល់ផ្ទះក៏យប់ប្រលប់ដែរអញ្ចឹងក៏អត់មានពេលហើយសៅរ៍អាទិត្យត្រូវនាំកូនដើរលេងនាំកូនទៅរៀនគួរទៅរៀននេះរៀននោះទៅលេខតការអញ្ចឹងណាអញ្ចឹងអ្នកមានពេលដល់ពេលអញ្ចឹងទៅយើងក៏សម្រេចចិត្តថាអូអញ្ចឹងយើងក៏ធ្វើការងារទាំងអស់ហ្នឹងដោយខ្លួនឯងអញ្ចឹងខ្ញុំក៏រៀនធ្វើទៅនិយាយទៅភាគច្រើនអវ៉ាន់នៅក្នុងផ្ទះដែលទិញមកតាមអនឡាញគឺខ្ញុំទិញខ្លួនឯងហើយខ្ញុំក៏តម្លើងខ្លួនឯងដែរភាគច្រើនខ្ញុំធ្វើខ្លួនឯងចឹងទៅជួនកាលកូនជួយទៅគ្រួសារជួយចឹងណាយើងជួយគ្នាម្នាក់ម្ដាយម្ជើងចឹងណាហើយក៏យើងបានជាបានអវ៉ាន់នឹងប្រើទៅបងប្អូនឡៃតាចាំគេហៅគេមកតឡើងមករៀបចំឲ្យយើងគឺយេបានតែគ្រាន់ថាយើងត្រូវ booking ចំណាយពេលយូរហើយខ្ញុំអត់ចូលចិត្តចាំទេតែខ្ញុំមានរបស់ថ្មីខ្ញុំត្រូវរៀបចំហើយខ្ញុំចង់ដាក់វាពពពពចឹងណាចាប់បានប្រើអញ្ចឹងណាព្រោះខ្ញុំចូលចិត្តខ្ញុំចូលចិត្តរៀបចំផ្ទះចូលចិត្តតុបតែងអញ្ចឹងណាហើយតែមើលតែអវ៉ាន់ណារៀងទៅអីអវ៉ាន់ច្រើនណាមានកន្លែងដាក់អញ្ចឹងកំងហើយ order online អញ្ចឹងទៅគេដឹកឲ្យដល់ផ្ទះអញ្ចឹងណាហើយឥឡូវរៀបចំតឡើងដាក់ខ្លួនឯងអញ្ចឹងណាOK ឥឡូវចិត្តបានទៅនៅមួយទៀតដាក់អវ៉ាន់ទៀតហើយហើយសំខាន់ហ្នឹងគឺអូអវ៉ាន់ចេះរៀបចេះអស់ទេនៅផ្ទះហ្នឹងទៅមុខទៅក្រោយទៅមុខទៅក្រោយហើយបើថានៅផ្ទះវិញឆ្កឹះឆ្កៀលបោះជ្រះខ្ទេចខ្ទីអស់ហើយព្រោះអីអាវ៉ាន់ខ្លះត្រូវបោះចោល donation ក៏ donate ទៅអាវ៉ាន់ណាជាងត្រូវរៀបចំទុកដាក់ក៏ទុកដាក់ទៅចាប់និយាយថានៅផ្ទះវិញគឺធ្វើចេះអស់ហើយបើថាមិនធ្វើ garden ទេក៏ធ្វើនេះធ្វើនោះហើយឥឡូវហ្នឹងនៅផ្ទះច្រើនពេកកុំឲ្យ stress អញ្ចឹងត្រូវយកអីមកកំដរអារម្មណ៍ខ្លះឡើងមកតឡើងសែនតឡើងធ្នើនេះទៅឥឡូវបានមួយនេះនេះបានណាបងប្អូនហើយឥឡូវកុំថាមានតែមនុស្សប្រុសធ្វើបានណាមនុស្សស្រីក៏ធ្វើបានដែរណាបងប្អូនទាំងអស់គ្នាតោះរៀនធ្វើទាំងអស់គ្នាអីOK។